ជាសូមគោរពនិងជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលតាំងត ㅐ និយមតាំងណានពលរដ្ឋមានចំណេះដឹងផ្សេងផ្សេងតําនាយកបណ្ដាញសង្គម YouTube ជាទេមត្រីគណៈនេះដែរអ្នកខ្ញុំមានពលរដ្ឋថ្មីមកទៀតហើយសូមជំរាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសាន្តនេះមានចំណងជើងថាអ៊ិននោះបន្ទាប់ពីឃើញពេជ្រសូលីកាបង្ហោះអរគុណអ្នកជួនបរិលិកខ្លួនស្រាប់តែតារាកំ plaign ស្រីនីឡាថាឲ្យអ្នកលេង Facebook មួយចំនួនយ៉ាងដូចនេះថាចា៎ ចា៎តាថាយ៉ាងណានោះសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចា៎ចាប់ខ្ញុំពេញប្រិយមិត្តច្បាស់ជាបានជ្រាបហើយថានៅកាលពីម្សិលមិញនេះតារាចម្រៀងស្រីពេជ្រសូលីកាបានបង្ហោះសាររៀបរាប់នៅលើបណ្ដាញសង្គម Facebook ចា៎អំពីជីវិតចាររបស់នាងដែលត្រូវបានគេជេរប្រមាថគេមើលងាយនឹងជន់ពលិទ្ធនាងចា៎ប៉ុន្តែតារាចម្រៀងស្រីរូបនេះមិនបានខឹងទេហើយថែមទាំងអរគុណ ចាតទៅដល់អ្នកទាំងអស់នោះថែមទៀតផងចាចាតតែយ៉ាងណាមិញបន្ទាប់ពីឃើញពេជ្រសូលីកាបងហោះយ៉ាងដូចនេះស្រាប់តែតារាកំផែងស្រីចាអ្វីក្មេងម្នាក់គឺកញ្ញានីឡាក៏បានបងហាញពីអារម្មណ៍របស់នាងចានៅលើកាបងហោះរបស់ពេជ្រសូលីកាចាដោយមានខ្លឹមសារយ៉ាងដូចនេះថាឆ្ងល់ដែរជាគេប្រមាថគេចាធ្វើអី ដើម្បីអីចេះរឿងរបស់គេជីវិតគេហេតុអីអ្នកលេង Facebook ទាំងអស់គ្នានឹងចាហេតុអីត្រូវចេះដឹងរឿងរបស់គេចាគឺមួយចាឬមួយក៏អ្នកលេង Facebook សម័យនេះជាអ្នកចូលចិត្តចាចេះដឹងរឿងគេចូលចិត្តទៅគេចាចរណែនគេប្រមាថគេជន់ពុនលិចគេចាហេតុអីចាស់ខ្ញុំខ្ចឹងចាសំទុះខ្ញុំឆ្ងល់ ជាក្រុមការព័ត៌មាននៃនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា